បាទជំរាបសួរពុកម៉ែបងប្អូនវិលមកកាន់ Channel បកស្រាយសុបិនសាជាថ្មីថ្ងៃនេះផងដែរខ្ញុំនឹងលើកយកទាក់ទងនឹងពុកម៉ែបងប្អូនសុបិនថាកាត់ក្រចកជើងឬក៏ក្រចកដៃបាទប្រសិនបើជាពុកម៉ែបងប្អូនសុបិនថាខ្លួនឯងកាត់ក្រចកដៃទំនាយទាយថានឹងអស់គ្រោះឬក៏ជាពីរោគជំងឺផ្សេងៗហើយនឹងបានទទួលសេចក្តីសុខប៉ុន្តែប្រសិនបើជាពុកម៉ែបងប្អូនសុបិនថាខ្លួនឯងកាត់ក្រចកជើងវិញម្ដងនោះទំនាយទាយថានឹងត្រូវរុះរើលំនៅឋានឬក៏កន្លែងធ្វើការមួយទៀតនឹងធ្វើដំណើរទៅផ្លូវឆ្ងាយក៏ប៉ុន្តែមិនជួបគ្រោះថ្នាក់អ្វីនោះទេបាទតកតងនឹងលេខសំណាងសម្រាប់អ្នកសុបិនវិញនោះគឺលេខ53លេខ54លេខ57លេខ253លេខ254និងលេខ357បាទតកតងនឹងពុកម៉ែបងប្អូនសុបិនថាកាត់ក្រចកដៃនិងកាត់ក្រចកជើងគឺមានអត្ថន័យដោយការបកស្រាយខាងលើជាចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនដែលខំចំណាយពេលវេលាដ៏មានតម្លៃតាមដានសំណាប់ Channel បកស្រាយសុបិនពីដើមរហូតដល់ចប់ជាចុងក្រោយនេះក៏សូមជូនពរពុកម៉ែបងប្អូនជួបតែសំណាងល្អគ្រប់គ្នាសូមអរគុណ